អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំអាស៊ីថាពលរដ្ឋកម្ពុជាត្រូវបានគេដាក់សម្ពាធឲ្យចេញទៅបោះឆ្នោតតែក៏ចូលបនឹងមន្ត្រីបកកណ្ដាលអំណាចបដិសេធការចោទប្រកាន់នេះលោក Phil Robertson អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សបានថ្លែងនៅក្នុងកិច្ចពិភាក្សាវិភាគអំពីដំណើរការនៃប្រជាធិបតេយ្យនៅកម្ពុជានៅទីក្រុងបាងកកកាលពីម្សិលមិញថាម្ចាស់ឆ្នោតត្រូវបានគេគំរាមកំហែងក្រោមរូបភាពផ្សេងផ្សេងដើម្បីឲ្យពួកគេចេញទៅបោះឆ្នោតលោកបន្ថែមថាមេឃុំនឹងមិនចេញឯកសារផ្លូវការណាឲ្យឡើយរួមមានទាំងសិភៅគ្រួសារជាដើមប្រសិនបើពួកគេមិនទៅបោះឆ្នោតប្រធានភូមិនិងមេឃុំបានចាំមើលនៅការិយាល័យបោះឆ្នោតថាអ្នកណាទៅឬមិនទៅចូលរួមបោះឆ្នោតលោក Phil Robertson ក៏បានដាក់ការសង្ស័យផងដែរចំពោះអ្នកចូលរួមការបោះឆ្នោតអាណត្តិនេះលោក Kingsley Abbott ទីប្រឹក្សាច្បាប់ជាន់ខ្ពស់គណៈកម្មការអ្នកច្បាប់អន្តរជាតិ ICJ បាននិយាយក្នុងកិច្ចពិភាក្សានោះដែរថាដោយសារតែគណៈបកសង្គ្រោះជាតិត្រូវបានគេរំលាយមានន័យថាគ្រប់ទីកន្លែងទាំងអស់នៅក្រោមអំណាចរបស់គណៈបកប្រជាជនដូច្នេះហើយអ្នកដែលធ្វើការថ្នាក់មូលដ្ឋានភាគច្រើនគឺរងនៅសម្ពាធពីការដែលគេត្រូវទៅបោះឆ្នោតដោយខានមិនបានអ្នកនាំពាក្យគណៈកម្មាធិការរៀបចំការបោះឆ្នោតបានច្រានចោលនៅបញ្ហាការចោទប្រកាន់ថាពលរដ្ឋរងសម្ពាធក្នុងការឲ្យទៅបោះឆ្នោតហើយកិច្ចពិភាក្សាដែលរៀបចំកាលពីម្សិលមិញមិនអាចយកជាការបាននោះទេលោកបានមានប្រសាសន៍ថាបាននោះគ្រាន់តែជាការពិភាក្សាដែលរៀបចំឡើងក្នុងន័យជំទាស់នឹងការបោះឆ្នោតហើយស្មារតីជំទាស់នឹងការបោះឆ្នោតនេះជាស្មារតីមិនស្របច្បាប់ដែលកាលពីយើងម្ដងហើយម្ដងទៀតតាំងពីមុនបោះឆ្នោតហ្នឹងណាជាការសម្ដែងមតិនៃការពិភាក្សាបែបនេះមិនយកជាការបានទេបើសម្រាប់សម្រាប់ការបោះឆ្នោតគឺគូចបបានរៀបចំតាមតរិទ្ធិនិងតាមឆន្ទៈរបស់ប្រជាពលរដ្ឋទៅហើយណាអ្នកនាំពាក្យគណៈបកប្រជាជនលោកសុកអេសានបានបដិសេធពីការចោទប្រកាន់ថាប្រជាពលរដ្ឋទទួលសម្ពាធឲ្យទៅបោះឆ្នោតដោយថាការដែលបំផុសប្រជាពលរដ្ឋនេះមិនមែនជាគំនាបនោះទេខ្ញុំយល់ថានឹងវាជាការយកខុសធំណាស់ការលើកទឹកចិត្តការអំពាវនាវឲ្យប្រជាពលរដ្ឋទៅពេញកម្មនៃកិច្ចបោះខ្លួនស្របតាមក្រមសារដ្ឋធម្មនុញ្ញមិនមែនជាការគិតសង្កត់ឬមួយដាក់សម្ពាធអីទេណាអាហ្នឹងគឺថាលើកទឹកចិត្តឲ្យប្រជាពលរដ្ឋដែលបំពេញខ្លួនឲ្យស្របទៅតាមផ្លូវក្រមទៅតាមច្បាប់ក៏មិនតែផ្ទុយទៅវិញអ្នកអំពាវនាវថាកុំឲ្យប្រជាជនទៅបោះអាហ្នឹងគឺជាអ្នករារាំងប្រជាពលរដ្ឋមិនឲ្យគោរពសិទ្ធិអនុវត្តរបស់ខ្លួនទៅវិញទេយោងតាមរបាយការណ៍របស់គណៈកម្មាធិការរៀបចំការបោះឆ្នោតប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះមានចំនួន 6,885,729 នាក់ដែលស្មើទៅនឹង 82.17% នៃចំនួនអ្នកបានចុះឈ្មោះបោះឆ្នោតសរុប